បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានបាទថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាស្វីតណាស់លោកជំទាវអុកញ៉ាអ៊ីនសឿមីបង្ហាញមុខស្វាមីគណៈដែលពោះកាន់តែទៀតខ្លាំងនឹងពូលពាក្យដូចនេះថា បានយាយពីលោកជំទាវអុកញ៉ាអ៊ីនសឿមីជាថាប្រិមត្តច្បាស់ជាបានស្គាល់ជាក់ជាមិនខានថាលោកជំទាវគឺជាអ្នកជំនួញអនឡាញដល់វ័យក្មេងដែលទទួលបានជោគជ័យយ៉ាងខ្លាំងនៅក្នុងអាជីពរបស់ការលក់ផលិតផលរបស់ខ្លួនប៉ុន្តែមួយរយៈពេលនេះលោកជំទាវអ៊ីនសឿមីហាក់បីមានការស្ងប់ស្ងាត់នៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកក៏ដូចជាបណ្ដាញផ្សេងៗ លោកជំទាវមិនសូវបង្ហាញមុខលើបណ្ដាញសង្គមមុនដោយមុននោះទេចាសស្ដែងថ្មីៗនេះលោកជំទាវបានធ្វើឲ្យអ្នកត្រមត្រលោកជំទាវមានការភ័យអើយ៉ាងខ្លាំងបន្ទាប់ពីលោកបានបង្ហោះពីវីដេអូដែលមានសភាពជាស្ត្រីដែលកំពុងតែមានទីពោះដែលកំពុងតែជិតគ្រប់ខែទៅហើយតាមរយៈរូបនេះដែរបានបញ្ជាក់ពីមូលហេតុដែលលោកជំទាវបាត់មុខពីបណ្ដាញសង្គមកន្លង មកនេះតែឡែងມັນបង្ហោះរូបថតនេះទេគឺលោកជំទាវថែមទាំងបានជាប់មកជាមួយនឹងសារមួយឃ្លាដែលមានខ្លឹមសារដូចនេះថាខែក្រោយមកមីឆ្លងទន្លេហើយបងប្អូននិងបងប្អូនណាស់ជប់នេះសំឡាយដាក់ប្រូម៉ូសិនឲ្យសហមួយហើយណាបងប្អូនចូលមើលទាំងអស់គ្នាណាបាទឥឡូវនេះលោកជំទាវសម័យបាទបន្តពីបាត់បាទមុខបរិយៈ ដោយសារជំទាវបាទពោះបាទជិតគ្រប់ខែទៅហើយបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចជួយឡាយបាទ Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា